បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះបងប្អូនមានរថយន្តបាទប្រភេទ pick up បាទក៏ដូចជាប្រភេទលក្ខណៈគ្រួសារបងបងបាទ3គ្រឿងបងបងបាទនេះបងសិតតែជារថយន្តដែលស្អាតស្អាតបងបាទមានការធានាត្រឹមត្រូវច្បាស់លាស់លើប្រព័ន្ធភ្លើងលើប្រព័ន្ធម៉ាស៊ីននិងប្រព័ន្ធប្រអប់លេខណាបងបងបាទហើយពុកបងបងដែលជាវយកទៅបាទគឺខាងបងប្អូនមានការធានាម៉ាស៊ីនប្រអប់លេខឲ្យបងរយៈពេល1ខែណាបងបងបាទហើយមាន free ដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេខជូនបងបងថ្មីមួយឈុតណាបងបងបាទក៏ដូចជាមានសាំង free សាំង free ម៉ញ៉េ free កាមេរ៉ាសបកកង់បាទ free ឲ្យបងមក complete ណាបងបងបាទនេះឡានវិញបាទធានាថាឡានស្អាតស្អាតមានពន្ធត្រឹមត្រូវច្បាស់លាស់បាទឯកសារធានាត្រឹមត្រូវម្ចាស់ដើមទី1ផ្ទាល់ផ្ទាល់ណាបងបងបាទនេះ3គ្រឿងបងបងបាទមានប្រភេទ Mazda 022បាទ Camry 07ហើយក៏ដូចជា Nissan Frontier បាទប្រភេទប្រើសាំងបាទ08បងបងបាទនេះរថយន្ត3គ្រឿងបាទយកមកចែកជូនបាទលក់ចែកជូនពុកម៉ែបងប្អូនបាទធានាថារថយន្តស្អាតស្អាតនេះតែឥឡូវបងប្អូនសូមបង្ហាញមួយគ្រឿងមុនគេបងបងនេះបាទនេះគឺធុនអឺ Mazda ឆ្នាំ022បងបងណាបាទ022គឺដូររៀងណាបងបងបាទនេះគឺប្រភេទ full ពេញបាទមានអឺ sensor កាបតាប្រើប៉ុងភ្លើងហើយក៏ដូចជាមានអឺត្រីវិស័យទៀតណាបងបងបាទនេះ022 Mazda 022 full ពេញបងបងបាទបាទមុខនេះស្អាតមែនទែនបងបងនេះបាទផ្នែកខាងមុខនៃរថយន្តបាទប្រភេទ Mazda 022បាទមុខគឺកាចមែនទែនបងបងណាបាទផ្លាកលេខនេះគឺកាត់ឈ្មោះបានណាបងបងបាទធានាកាត់ឈ្មោះបានបងត្រូវបងគឺយើងកាត់ឈ្មោះជូនបងបងណាបងបាទ022ប្រភេទ Mazda បាទនេះស្អាតមែនទែនបងបងបាទ022ប្រភេទ full ពេញតោះឥឡូវបងអូនសូមបង្ហាញបាទផ្នែកខាងក្នុងជូនបងបងតិចបាទប្រភេទ full ពេញបាទមានអីខ្លះបងបងណានេះបាទទី1បាទនេះគឺដៃទ្វារនេះគឺមាន chip ណាបងបងបាទ chip សោបាទហើយប្រភេទគឺអីចុចបាទហើយប្រើប៉ុង2នេះបាទប្រភេទកបតាប៉ុង2នេះបងបងបាទនេះប្រភេទប៉ុង2បាទមានប៉ុងភ្លើងហើយក៏ដូចជាមានវលីមចកោតបាទនេះហើយនឹងកញ្ចក់នេះគឺប្រើប្រើនេះណាបងបងបាទគឺយើងវ៉ាជែងនេះគឺយើងអាចនេះមានសញ្ញាប្រាប់បាទសញ្ញាប្រាប់វ៉ាជែងបាទដានខាងក្រោយវ៉ាជែងនេះគឺយើងមានផ្ដល់តំណែងជូនបងបងទៀតណាបងបងបាទនេះ022ប្រភេទ Mazda 022 full ពេញបងបងបាទប្រភេទឡានខ្លាញ់គោណាបងបងអញ្ចឹងបងប្អូនដែលស្រឡាញ់បាទប្រភេទខ្លាញ់គោប្រើមួយសុទ្ធអាចអញ្ជើញមកមើលមួយគ្រឿងនេះបានបាទធានាថាឡានថ្មីម្ចាស់ដើមទី1បងប្អូននេះបាទនេះផ្នែកសាក់ស៊ីបាទគឺនៅខ្មៅក្រឹបណាបងបងបាទផ្នែកសាក់ស៊ីបាទក្រោមនេះគឺនៅខ្មៅក្រឹបបាទ022បាទ70000គីឡូណាបងបងបាទនេះឆ្នាំ022ប្រភេទ Mazda ហើយមាន sensor មុខក្រោយណាបងបងបាទនេះបាទមាន sensor មុខក្រោយដល់ពេលយើងចិត្តប៉ះឡានអីគឺយើងមានអឺគឺវាស្រែកណាបងបងបាទប្រភេទអឺមាន sensor បងបងបាទនេះបាទនេះផ្នែកប្លុកម៉ាស៊ីនបងបងនេះបាទស្អាតមែនទែនបងបងបាទប្រភេទឡានខ្លាញ់គោបាទខ្ចៅខ្យងអីនៅ7000ណាបងបងនេះបាទ AMS នៅ Ford នៅអីទាំងអស់បងបងណាបាទ022ប្រភេទ Mazda បាទ100គីឡូស៊ី6 7លីត្របងបងបាទនេះចឹងបងបងដែលស្រឡាញ់បាទប្រភេទប្រើម៉ាស៊ុតបាទតម្លៃតែ30000ស្ដើងបងបងបាទណាតម្លៃបងអូនលក់ជូនបងបងតែ30000ស្ដើងបងបងបាទអាចតាក់ទងមកបងអូនបានបាទលេខទូរស័ព្ទ071ការ៉េ6 415ណាបងបងបាទនេះប្រភេទ Mazda 022 full ពេញបងបងណាបាទប្រភេទឡានថ្មីបាទឡានខ្លាញ់គោបងបងបាទនេះតម្លៃតែ30000ស្ដើងឯងបងបងបាទតាក់ទងតាមលេខទូរស័ព្ទបងអូនមកបាទ071ការ៉េ6 415ឬមួយក៏បងមានឡានបាទចង់ជាមួយវាយដូរជាមួយ Mazda នេះក៏បានដែរបងបងបាទវាយដូរសល់លុយបងលួសជាមួយធនាគារបានណាបងបងបាទឬក៏មួយក៏បងចូលរួមតែ15%បាទសិក្សាមួយធនាគារបាទដាក់ឯកសារតញ្ញាណប័ណ្ណហើយសភៅគ្រួសារមកបាទបងអាចដាក់ឯកសារសិក្សារំលោះបានណាបងបងបាទនេះភេទ Mazda 022ណាបងបងបាទប្រភេទ full ពេញបាទមុខវាគឺស្អាតមែនទែនបងបងនេះបាទគឺដាក់ដូរមុខណាបងបងបាទខុសពី022បាទ023គឺដូរមុខហើយបងបងណាបាទនេះស្អាតមែនទែនបងបងនេះពណ៌នេះគឺគឺពណ៌ស៊ីម៉ងណាបងបងបាទប្រភេទពណ៌ស៊ីម៉ងបាទពណ៌កម្រ022តោះឥឡូវបងអូនសុំចូលបាទរថយន្តមួយគ្រឿងទៀតបងបងនេះតែមិនកាត់បានមកក្តៅក្តៅដែរបងបងណាបាទលាក់ឡានលក្ខណៈគ្រួសារបាទ Camry 07បាទ07ពណ៌ខ្មៅបាទលេខម្ចាស់ដើមផ្ទាល់នេះបាទ07នេះបងអូនលក់ជូនបងបងតា12000ជាងបងបងបាទ12000ជាងឯងបងបងបាទ chat ចូល page មកបាទ07 ពណ៌ខ្មៅក្នុងលឿងបាទផ្លាកលេខបាទ42 43អែមបងបងណាណែបងបងណាបាទផ្លាកលេខកំងបងបងបាទ42 43បាទលេខលយមែនតើបងបងបាទនេះបំពាក់គុជហើយបាទខាងក្នុងមានមញ៉េមានកាមេរ៉ាហើយមួយសេតហើយប្រភេទខាងក្នុងគឺខាងក្នុងលឿងណាបងបងបាទនេះបាទ07បាទនេះមានមញ៉េ Android ហើយបាទ volume ចកោតក្អីចុចបាទក្នុងលឿងបាទមួយសេតណាបងបងបាទនេះមានមញ៉េមានកាមេរ៉ាហើយបាទ07បាទតម្លៃតែ12ជាងឯងបងបងបាទ chat ចូល page មកបាទនេះមើលប្លុកម៉ាស៊ីនណាបងបងបាទនេះមកមើលផ្នែកប្លុកម៉ាស៊ីនបាទ ABS អីខ្ចីញញណាបងបងបាទនេះស្អាតមែនទែនបងបងបាទចំពោះកាមេរី07នេះបាទបើបងត្រូវគឺយើងធានាម៉ាស៊ីនប្រអប់លេខឲ្យបងរយៈពេល1ខែដូចគ្នាណាបងបងបាទរយៈពេល1ខែហើយមាន free ព្រីម៉ាស៊ីនព្រីប្រអប់លេខបាទធានាថាឡានអត់កឡាប់អត់កាត់តអត់ស្ងោរដូរពណ៌ធានាថាឡានមានពន្ធត្រឹមត្រូវច្បាស់លាស់ណាបងបងបាទចំពោះសបកកង់វិញគឺថ្មីទាំង4គ្រាប់ណាបងបងបាទថ្មីទាំង5គ្រាប់ទាំងកង់សកួរទៀតបាទធានាថាឡានស្អាត07បាទប្រើ LE ដបបើកអីចុចណាបងបងបាទប្រភេទក្នុងលឿងនេះតម្លៃតែ12ជាងណាបងបងបាទ chat ចូល page មកបាទចង់ដឹងពីតម្លៃបាទរូបភាពនៃរថយន្តបាទ chat ចូល page មកបាទបងអូននឹងប្រាប់ពីតម្លៃបាទហើយចំពោះទីតាំងឃ្លាំងបងអូនបាទគឺនៅខាងកើតស្តុបផ្សារដេហុយចម្ងាយ300ម៉ែត្រណាបងបងបាទទីតាំងគឺនៅខាងកើតស្តុបផ្សារដេហុយចម្ងាយតែ300ម៉ែត្របងបងបាទតាក់ទងតាមលេខទូរស័ព្ទ071ក្រេ6415បាទប្រភេទ Telegram បាទចង់វាយដូរបាទចង់ទិញដាច់ឬក៏ចង់លក់រថយន្តបាទប្រភេទស្លាកលេខអាច chat មកបងអូនបានបាទទីតាំងគឺនៅខាងកើតស្តុបផ្សារដេហុយបាទនៅភ្នំពេញបងបងបាទតែឥឡូវបងអូនសូមបង្ហាញមួយគ្រឿងទៀតបងបងនេះបាទ08បាទប្រើប្រើសាំងបាទប្រភេទ Frontier ណាបងបងបាទផ្លាកលេខប្រទេសមានជ័យបាទ8299បាទលេខអែមបងប្អូននេះបាទផ្លាកលេខកំងដែរណាបងបងបាទមានគុជមានអីហើយមួយសេតបាទគុជកាងគុជចង្គៀងមញ៉ែកាមេរ៉ាហើយមួយសេតណាបងបងបាទ08បាទមានមកពាក់កាងក្រោយទៀតបងបងនេះតម្លៃទៅ10ស្ដើងណាបងបងបាទ10ស្ដើងណាបងបងបាទ08ប្រើប៉ុង1ប្រើសាំងណាបងបងបាទឆ្នាំ08ប៉ុង1ប្រើសាំងតោះឥឡូវបងអូនសុំបង្ហាញបាទផ្នែកផ្នែកសាក់ស៊ីតិចបងនេះបាទសាក់ស៊ីអត់មានពុកអត់មានច្រេះទេបាទនៅសំណុំឃ្លាំងទាំងអស់ណាបងបងបាទ08បាទនេះខាងក្រោយបំពាក់នៅកម្រា VIP ហើយបាទស្រោមពុកហើយមួយឈុតទៀតនេះអែមែនតើណាបងបងបាទយកទៅគឺចាក់តសាំងគឺជីហ្មងណាបងបងបាទយើង free ព្រីម៉ាស៊ីនព្រីប្រអប់លេខបាទធានាម៉ាស៊ីនប្រអប់លេខបងមួយខែដូចគ្នាបាទនេះខ្ចៅខ្យងបាទកលុកកលៀតអីបាទនៅថ្មីបងបងបាទនេះបាទកាយ៉ៅកាយ៉ងអីគឺនៅស្អាតណាបងបងបាទនេះអត់មានកលាប់អត់មានខូចកាយ៉ៅខូចកជ្រុយទេណាបងបងបាទធានាថាឡានមានពន្ធត្រឹមត្រូវអត់កលាប់អត់បុកអត់កាត់តអត់ស្ងោរដូរពណ៌បាទបាទបំពាក់នៅមញ៉េ Android ហើយទៀតបងបងបាទហើយឡាននេះពិសេសបាទគឺដបបើកទៀតបងបងនេះបាទមានបើកដបទៀតណាបងបងបាទ08ប្រើប៉ុង1ប្រើសាំងណាបងបងបាទឡានវិញគឺស្អាតបាទធានាថាអត់មានប៉ះពៀទេបងបងបាទនេះកលុកកលៀតអីបាទគឺនៅថ្មីទាំងអស់ណាបងបងបាទ08ប្រើប៉ុង1ប្រើសាំងបាទនេះបាទស្អាតមែនទែនបងបងបាទបំពាក់កាងក្រោយហើយសបកកង់ថ្មីមួយឈុតនេះដូចបងបងឃើញស្រាប់ហើយបាទ08ប្រើសាំងណាបងបងបាទយើងបងបងដែលចាប់អារម្មណ៍បាទចង់បានតម្លៃ10000តិចតួចមកបាទអាចមកមើលមួយគ្រឿងនេះបានបាទពណ៌ស08ប្រើប៉ុង1បាទប្រើសាំងបាទប្រភេទ Frontier ណាបងបងបាទចង់ទិញដាច់ក៏បានចង់បងមលុះក៏បានដែរអាចតាក់ទងមកបងប្អូនបានបាទទទួលទិញដាច់ទទួលវាយដូរបាទឬក៏បងចង់លក់រថយន្តផ្លាកលេខបាទទៅដល់ណាក៏ទៅដែរបងបងបាទឲ្យតែមានរថយន្តបាទប្រភេទស្លាកលេខគឺបងអូនចុះចុះទិញដល់ទីតាំងផ្ទាល់ណាបងបងបាទចាឥឡូវបងអូនសូមបង្ហាញបាទមកគ្រឿងមួយគ្រឿងទៀតបាទនេះគឺ08បាទប្រើសាំងប៉ុង1ពណ៌សបាទនេះតម្លៃ10000ស្ដើងណាបងបងបាទអាច chat មកចូល page មកបាទមកគ្រឿងទៀតបងបងនេះកាមេរីបាទ07ក្នុងលឿង LE បាទឡានលេងហើយនេះបងបងបាទសបកកង់យ៉ាន់ថ្មីគុជហើយបាទផ្លាកលេខជាន់វែងបាទខាងក្នុងមញ៉ែកាមេរ៉ាហើយមួយសេតតម្លៃតែ10000ស្ដើងដូចគ្នាបងបងបាទ chat ចូល page មកបាទនេះកាមេរី07ពណ៌ខ្មៅក្នុងលឿងណាបងបងបាទចង់ដឹងពីតម្លៃ chat ចូល page ណាបងបងបាទចង់វាយដូរក៏បានដែរបាទមានសេរីឆ្លាមកាមេរីឆ្លាមកូឡាយក៏អាចយកមកវាយដូរបានណាបងបងបាទវាយដូរទិញដាច់បងមលុះបាទមានទាំងអស់បងបងតាឥឡូវបងអូនសុំបង្ហាញបាទមកទូទៀតបងបងនេះ Mazda 022បាទប្រភេទភូពេញបាទមានត្រីវិស័យមានមាន sensor មានប៉ុងភ្លើងមានកាបតាសបាទមានកៅអីចុចបាទក៏ដូចជាមាននេះពលីមចកោតបាទនេះអេក្រង់ធំណាបងបងបាទនេះអេក្រង់ធំបាទប្រភេទ Mazda 022ពុកស្បែកស៊ីនបាទមកពី មកពីក្រុមហ៊ុនផ្ទាល់ណាបងបងបាទនេះពងសុវត្ថិភាពអីនៅអែមបាទពុកអីនៅខ្ចីញ៉ាញ់ណាបងបងបាទនេះពុកក្តោបនៅសិនទាំងអស់ណាបងបងបាទប្រភេទម្ចាស់ដើមទី1ផ្ទាល់បាទនេះពុកអីខាងក្នុងបាទលេងពណ៌កាហ្វេណាបងបងបាទនេះមានម៉ាស៊ីនជាក់មុខក្រោយទៀតអែមមែនតើណាបងបងបាទ022បាទដូររៀងឯងបងបងបាទពណ៌ស៊ីម៉ងបាទប្រភេទឡានស្អាតបងបងនេះបាទប៉ុង2កប្បតាបាទឥឡូវបងសូមបង្ហាញមកផ្នែកខាងក្រោយតិចបាទនេះស្អាតមែនតើបងបងបាទ022ណាបងបងបាទ Mazda 022បាទអញ្ចឹងបងបងដែលស្រឡាញ់បាទប្រភេទ Mazda ក៏បានបាទប្រភេទ Nissan ក៏បានប្រភេទ Camry បាទបងអូនមានចូល3គ្រឿងបងបងបាទស្រឡាញ់អាច chat យក page បានបាទទីតាំងនៅខាងកើត stop ផ្សារដេហុយបាទមានទទួលទិញដាច់វាយដូបងមលុះ25ខេត្តក្រុងណាបងបងបាទធានារថយន្តមានពន្ធត្រឹមត្រូវច្បាស់លាស់អត់កាត់តោអត់ក្លាប់អត់ស្ងោដូរពណ៌បងបងបាទធានាថាមានពន្ធត្រឹមត្រូវតាឥឡូវបងបងបាទចូលក្រោយបាទជួយ share វីដេអូបងអូនម្នាក់មួយផងបងបងបាទសូមអរគុណសូមជម្រាបលាបងបង។